ក្រមមន្ត្រីអាហ្វហ្គានីស្ថានបាននិយាយថាក្រុមតាលីបង់នៅព្រឹកថ្ងៃអាទិត្យនេះបានដណ្ដើមកាន់កាប់ទីក្រុងជាឡាឡាបេតយ៉ាងងាយស្រួលដោយមិនចាំបាច់វាយប្រយុទ្ធគ្នាហើយនេះមានន័យថាទីក្រុងសំខាន់សំខាន់ទាំងអតរបស់អាហ្វហ្គានីស្ថានបានធ្លាក់ចូលទៅក្នុងក្តាប់ដៃក្រុមតាលីបង់លើកលែងតែរដ្ឋធានីកាប៊ុលមួយចਿੰែកតែប៉ុណ្ណោះនេះបតាមការជិមខ្សែដែលទីភ្នាក់ងារព័ត៌មានរ៉តើនៅថ្ងៃអាទិត្យទី15ខែសីហាឆ្នាំ2021ទីក្រុងជាឡាឡាបេតគឺជាផ្លូវតភ្ជាប់មួយទៅកាន់ប្រទេសប៉ាគីស្ថានក្រមមន្ត្រី អហ្វហ្គានីស្ថានបានបញ្ជាក់ប្រាប់រយទៅដូច្នេះថាมันមានការវាប្រយុទ្ធគ្នាកាត់ឡាងនោះទេក្នុងទីក្រុងចាឡាឡាបេតពីព្រោះលោកអភិបាលក្រុងសុកចិត្តចោះចាញ់ក្រុមតាលីបង់ហើយការធ្វើបែបនេះជាផ្លូវតែមួយគត់ដើម្បីសង្គ្រោះអាយុជីវិតជនស៊ីវិលគួរបញ្ជាក់ថាក្រុមតាលីបង់វិដណ្ដើមកันកាប់បានខេតចំនួន22ហើយក្នុងចំណោមខេតទាំង34របស់ប្រទេសអហ្វហ្គានីស្ថានចាប់តាំងពីថ្ងៃទី6ខែសីហាមកហើយកំពុងស្ថិតនៅចម្ងាយប្រហែលជាង50គីឡូម៉ែត្រពីរដ្ឋធានីកាប៊ុល កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ